អញ្ចឹងរបស់គាត់នេះអាចនឹងប្រមូលផលបដាបដានៅក្នុងអាចនឹងចុងខែ2ឬដើមខែ3ខាងមុខនេះហើយបាទនេះអ៊ីម្ចាស់ចការបាទបាទឃើញចការផ្លែ តម្រៃខៀវបារុនតម្រៃខៀវ បាទបរិន ស័ក្តិ ខៀវ សិទ្ធិល្អណាស់ បាទ ហ្នឹងហើយបងប្អូនចំណាប់អារម្មណ៍មើលតាមតការខ្ញុំទៅ ណា ព្រោះអីខ្ញុំប្រើប្រាស់ក្រុមហ៊ុនតម្រៃខៀវនេះ បាទជំរាបសួរខ្ញុំបាទឈ្មោះហៃមូរ៉ាបាទអញ្ចឹងថ្ងៃនេះខ្ញុំចុះតាមដានចការមួយកន្លែងដែលគាត់បានប្រើប្រាស់ជាមួយនឹងបរិនខ្លាំងរបស់ក្រុមហ៊ុនសាច់តម្រៃខៀវបាទអញ្ចឹងគាត់ប្រើនេះគឺគាត់ប្រើតាំងពីមុនមកមាន63235បាទ1363ហើយរហូតមកក្រោយមកគាត់ប្រើបរិនហើយបច្ចុប្បន្ននេះឃើញថាឡើងដប់បាទនេះទាំងចកោមទាំងចកោមតែម្ដងណាបាទហើយចុងក្រោយនេះគាត់ប្រើបរិនខ្លាំងរបស់តម្រៃខៀវតែម្ដងបាទអញ្ចឹងឃើញថាឡើងក្បាលរុយឡើងក្តឹបល្អហើយផ្លែគឺពណ៌ស្អាតណា បាទអញ្ចឹងជាមួយយើងតាមដានតទៅទៀតថាតើចការរបស់គាត់បានមហាត់ប្រមាណតោននៅពេលទៅមុខទៀតណាអញ្ចឹងរបស់គាត់នេះអាចនឹងប្រមូលផលបដាបដានៅក្នុងអាចនឹងចុងខែ2ឬដើមខែ3ខាងមុខនេះហើយបាទព្រោះអីផ្លែនេះគឺល្អមែនទែនបាទហ្នឹងហើយបាទនេះអ៊ីម្ចាស់ចការបាទបាទឃើញចការផ្លែ តម្រៃខៀវបារុនតម្រៃខៀវ បាទបរិន ស័ក្តិ ខៀវ សិទ្ធិល្អណាស់ បាទ ហ្នឹងហើយបងប្អូនចំណាប់អារម្មណ៍មើលតាមតការខ្ញុំទៅ ណា ព្រោះអីខ្ញុំប្រើប្រាស់ក្រុមហ៊ុនតម្រៃខៀវនេះ បាទអ៊ីនេះនៅនឹងស្រុកអីគេ ស្រុកកាឡាបរវត្ត ថាឡាបរវត្តខេត្តស្ទឹងត្រែង ស្ទឹងត្រែងឃុំ បាទ អន្លង់ជ្រៃ ហ្នឹងហើយ នៅផ្សារវាដេញ ណានេះនៅចទីគាត់ថែមនេះបាទបាទហើយមើលទៅគ្រប់មែកនេះបាទគឺឃើញផ្លែហើយផ្លែមើលឃើញថ្លាល្អបាទថ្លាល្អស្អាតមែនទេនេះហើយមិនមែនតាមមួយដើមពីរដើមហ្នឹងទេណាសឹងគ្រប់ដើមបាទអញ្ចឹងនេះគឺជាលទ្ធផលដែលគាត់បានប្រើប្រាស់ជីថ្នាំផ្លាច់ដីខៀវបាទបាទអញ្ចឹងបងប្អូនអាចរកជាបាននៅគ្រប់ដេប៉ូ គ្រប់វិពល ឬក៏តំណាងចែកចាយទាំងអស់ទូទាំងប្រទេសបាទឬក៏តាម page របស់ក្រុមហ៊ុនតែម្ដងគឺក្រុមហ៊ុនស្លាច់តម្លៃខៀវបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ